ជម្រាបសួរបងប្អូនអំពុកមីងទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំម្ដងទៀតហើយព្រឹកនេះដែរម៉ោងរៀង10កន្លះហើយបងប្អូនឲ្យរៀងជឿបន្តិចតែក៏ខ្ញុំនៅតែព្យាយាមថតបង្ហាញបងប្អូនទាំងអស់គ្នាដែរហើយព្រឹកនេះខ្ញុំមានមុខម្ហូប2មុខដើម្បីចែករំលែកបងប្អូនទាំងអស់គ្នាចឹងណាម្ហូបទី1ខ្ញុំមានឆ្អឹងជំនីជ្រូកនេះបងប្អូនស្រស់ញញឹមហ្មងស្ងោរជាមួយនឹងឆៃថាវិញឆៃថាវិញបងប្អូនខ្មែរយើងគាត់មកពីខាងអូខ្ជាយបងប្អូនអូខ្ជាយអូសាឡៃហ្នឹងគាត់កោះមកថ្មីថ្មីខ្ញុំទិញមកប្រឹកមិញសិតដីឥឡូវខ្ញុំលាងទឹកសម្អាតវារួចហើយហើយ1គីឡូតា2000 2500នេះបងប្អូនហើយខ្ជាយថ្មីថ្មីចឹងស្ងោរផ្អែមឆ្ងាញ់ណាហើយនេះមកមុខទៀតបងប្អូនខ្ញុំដាក់អាំងបដាហើយត្រីអណ្ដែងស្រែអាំងញ៉ាំជាមួយនឹងជ្រក់ស្វាយវាសាតើឃើញស្វាយយើងផ្លែល្អណាបងប្អូនអានេះផ្អែមទេអាម្ដោមនោះនោះបដាមចិត្តស្ដៅនោះអានោះវាជូរយើងយកមកធ្វើជ្រក់ឆ្ងាញ់នេះដាក់អាំងបដាហើយនៅចិត្តផ្ទះខ្ញុំបងប្អូនគេអាឈើនៅចិត្តផ្ទះខ្ញុំគេរោងចក្រហើយនឹងកន្លែងគេធ្វើគ្រឿងសង្ហារឹមពីឈើអញ្ចឹងណាតុកទូក្រែអីចឹងទៅលឺអាណាងោងរាល់ថ្ងៃអូយពេលចិត្តវាទៅបងប្អូនលឺជ្រិចទៅថ្មីហ៎ក្រាត់នេះខ្ញុំស្អល់ណាគេដាក់ប្រហែលអស់បងប្អូនមកឆ្អឹងជំនីត្រាស់ញើមហ្មងណាលេងវាច្បាច់អំបិលពីបិទឹកសិនបងប្អូនមើលសាច់ឃើញអត់អួតជាងគេអួតបងប្អូនដែលគាត់រស់នៅក្រៅប្រទេសណានៅខ្ញុំនេះស្រស់ស្រស់ណាមើលទៅផ្សាររាល់ថ្ងៃស្រស់ស្រស់មែនទែនទាំងអស់នេះ4ខាំ1គីឡូ18000បើនិយាយជាដុល្លារវាស្មើនឹង4ដុល្លារកន្លះចានេះគ្រឿងផ្សំសម្រាប់ស្ងោររបស់ខ្ញុំរួចរាល់អស់ហើយខ្ញុំកាប់ឆ្អឹងជំនី4ខាំហ្នឹងខ្ញុំដាក់ទាំងអស់បន្តមកទៀតឆៃថាវការ៉ុតហើយបន្ថែមជាមួយនឹងហេប៊ីយឺហឺហើយនឹងស្លឹកខ្ទឹមនេះដែលលោកក៏លើសឲ្យហើយបងប្អូនត្រឡប់របស់ខ្ញុំពេលដែលស្ងោរឆៃថាវឆ្អឹងជំនីខ្ញុំតែងតែលួចម្រេចបន្តិចហើយនេះបន្លែផែជាមិនដាក់តែប៉ុណ្្នឹងហើយផែជាបន្ថែមជាមួយស្ពៃក្តោបដែលនៅក្នុងទូទឹកកកសល់មកជ្រុងដាក់ហ្មងទៅស្ងោរយើងអាចញ៉ាំបន្លែបានគ្រប់មុខអត់អីទេតោះឥឡូវបងប្អូនខ្ញុំទៅបង្ហាញបងប្អូនពីរបៀបធ្វើស្ងោររបស់ខ្ញុំហើយនឹងទៅបេះស្វាយដើម្បីយកមកធ្វើជ្រក់ចឹងណាបងប្អូនមកបេះស្វាយចាស់អស់ហើយនេះខ្ចីណាស់ទេមកលើអូនេះអាខ្ចីនឹងឆ្ងាញ់អូជ្រក់អំបិលទេខ្ចីតែខ្ចីតែខ្ចីទុយទុយហ្នឹងបេះ2មក2ដល់នោះទៀត1ណាបានមិនក្រោមត្រង់មាត់ហ្នឹងពីបងប្អូនមើលដងខ្ញុំបងឃើញអាដងហ្នឹងធ្លេយមកបងប្អូនមកលេងទេខ្ញុំកាប់ដងឲ្យប្រសាកាប់ដងឲ្យផឹកទឹកនោះមួយទៀតអត់តាន់ធ្លាក់ណានោះតែនេះវាលឺសលេងវាធំក្លិនមកឯងបានទេស្មាដាក់ចំណីវាស៊ី3មកត្រីផុសត្រីច្រើននេះកុំតែຕົកទឹកឲ្យមន់ឲ្យកងានឲ្យទីបងប្អូនខំអីហ្នឹងប្តីខ្ញុំបងយកត្រីអស់កងានខ្ញុំកណេះពងមួយទៀតហ្នឹង
មកជោមកជោពងក្នុងកង់ឡានណាបងប្អូនកង់ឡានកង់តូចណាជោពងមកធ្វើបើធ្វើនេះខាងក្រៅផ្ទះខ្ញុំដើមអាស្រ័យខែតាពេងបងប្អូនអើយល្អណាស់ថ្ងៃមិញប៉ិនប៉ិនណេះសោះឲ្យចាស់ហើយឆ្ងាញ់ណាបងប្អូនជួយលក់អំបោរម្ទេសជាមួយខ្ញុំចិត្តឲ្យបងប្អូនមើលសាច់ឡើងក្រហមស្វាយកៅលាមៀតចាប់ផ្ដើមចិតស្វាយយកមកធ្វើជ្រក់ណែបងប្អូនអូយមើលក្រហមចេះអានេះជួយលក់អំបោរម្ទេសឆ្ងាញ់ណាស់ជ្រលក់អំបោរម្ទេសជ្រលក់កាពិអីណាបងប្អូនអេមកអានេះញ៉ាំបានណាញ៉ាំបានណាអត់ជូរខ្លាំងអត់ផ្អែមខ្លាំងទេមកជូរអែមឆ្ងាញ់ហ្មងណាបងប្អូនមើលក្រហមនេះបងគេហៅកៅលាមៀតមែននេះខ្ញុំចាប់ផ្ដើមដាក់ដាំទឹកឲ្យពុះហើយបន្ថែមជាមួយនឹងខ្ទឹមសបងប្អូនចានេះពេលដែលទឹកពុះបងប្អូនខ្ញុំចាប់ផ្ដើមដាក់សាច់ជ្រូកចូលយើងដួសឲ្យពុះវាចេញណាបងប្អូនបន្តមកទៀតចាក់ហៃប៊ីនិងយូហឺចូលបន្តមកទៀតស្ករអំបិលប៊ីចេងដួសពុះវាមកចាបន្តពីឈូសស្វាយដាក់តាមល្មមទេបន្តមកទៀតខ្ញុំដាក់ពេញពោះចូលដាក់អាសាគីមួយអាខ្ចីមួយនេះបងប្អូនដល់វាអាខ្ចីម្ដងអើនេះបន្តមកទៀតដាក់ខ្ទឹមក្រហមខ្ញុំជ្រក់ស្វាយខ្ញុំអត់ចូលចិត្តប្រើខ្ទឹមសទេបងប្អូនដាក់ខ្ទឹមក្រហមចាននេះបន្ទាប់ពីយើងលាយស្វាយជាមួយពេញពណ៌ហើយនឹងខ្ទឹមក្រហមម្ទេសហើយយើងចាប់ផ្ដើមថែមគ្រឿងណាបងប្អូនដំបូងខ្ញុំដាក់ប៊ីចេងចូលបន្តិចហើយនឹងស្ករសដាក់មកស្លាបព្រាសិនណាហើយបន្ទាប់មកទៀតយើងត្រូវចាក់ទឹកត្រីចូលរសជាតិតាមបងប្អូនចូលចិត្តទេណាបងប្អូនព្រោះអីជ្រក់ស្វាយនេះបងប្អូនខ្លះក៏ចូលចិត្តញ៉ាំស្វាយអត់សូវជូរខ្លាំងបើដូចខ្ញុំនេះចូលចិត្តស្វាយរាងជូរខ្លាំងអញ្ចឹងណាចឹងស្រេចចិត្តបងប្អូនថែមថយគ្រឿងអូយនេះបងប្អូនអើយណែមើលបងប្អូនយើងនៅស្រុកខ្មែរគាត់ស្រួលរស់ស្វាយគាត់ស្រួលរស់គ្រឿងស្វាមដល់ពេលបងប្អូនគាត់នៅក្រៅប្រទេសតែឮថាតំបន់ណាក៏ស្រួលរស់តំបន់ខ្លះក៏ពិបាករស់យើងមិនសូវដឹងដែរនេះស្ករនេះនៅម្ដុំនេះបែកនេះបងប្អូនអើយជាមួយត្រីអាំងឆ្ងាញ់ណាស់មហូបអញ្ចឹងមហូបញ៉ាំមិនចិនណាយទេមកធ្វើស្ងោមកធ្វើត្រីអាំងចាបងប្អូននេះស្ងោរបស់ខ្ញុំខ្ញុំបន្ថែមជាមួយនឹងស្ពីកក្តោបសល់ក្នុងទូឆៃថាក្រឡុកអីដាក់រងាស់ជុំគ្នាហើយពេលដែលវាឆ្អិនដល់ម៉ោងញ៉ាំហ្មងនេះត្រីយើងក៏ចិត្តឆ្អិនដែរជ្រក់ស្វាយក៏ធ្វើហើយ
បងប្អូនថ្ងៃនេះខ្ញុំសាក់អាឡឹកលឿងណាអាឡឹកលឿងកូនខ្ញុំទៅទេតែយូរហើយដឹងថាមានរសជាតិបែបណាផ្អែមដូចអាឡឹកអាក្រហមយើងអត់អូចឹងហើយមួយឡើង70000ញ៉ាំតិចមើលសាយកក្របទៅបាច់ដកកុំចុចអញ្ចឹងចិត្តអើតែអាឡឹកនេះស្ទើរទុំអត់ស្ទើរទេពូចឹងហើយក្របហ៎ចឹងថាមើលមើលហើយមើលតែក្របដល់មើលពូមកញ៉ាំភ្លក់តិចមើលឆ្ងាញ់ទៅណាឆ្កឹះទុកបដោះមកហើយលោវាដងញ៉ាំញ៉ាំទៅដាក់ដាំងល្បាយឲ្យវាអត់ទេមកឲ្យខ្លះអត់បងទេអត់អត់តានឹងទេមិនប្រកបតែគាត់និយាយជ្រាបសួរជ្រាបសួរអំមីងឆ្អិនហើយបងប្អូនណាខ្ញុំនេះថាឲ្យប្តីនឹងកូនថតតែ3នាក់តើបងប្អូនខ្ញុំឈឺខ្មិញឡើងស្លេកមកងាំងមិញលេបថ្នាំទៅឡើងច្រឡោតយកគ្នាមកសង្ឃឹមមកសតុះទៅបានរៀងក្រោយមកវិញអាសូរតង្កើអាសូរតែអីថាខ្មិញយ៉ាងមមទៅឈឺតើអត់ខៃទៅយកអូទឹកសឡោតមានជាតិហ៎ញ៉ាំបេតាគេពីស្រាញ់ខ្ញុំយកសំហូបឲ្យតាដែរចាមកបើកូនតឿញ៉ាំអីឬគ្រូគួរអាឡឹកអាឡឹកលឿតាយោត្រៃលឹកទីមួយក្នុងឆាកជីវិតតែសាក់អាឡឹកលឿងនេះមើលក្រប់ក្រប់ក្រប់ចុះដល់ហើយឆ្ងាញ់ប៉ុណ្ណាកូនខ្ញុំតែទីរហូតកាលនេះណាចង់ទៅណាទៀតរែងទឹកអូប្រាប់ប្រាប់អ៊ំទេមកចឹងឯងបងហ្នឹងណាគេទៅលេងទឹកហើយបងប្អូនអ៊ំគាត់ឲ្យកាដូឲ្យកាដូកូនខ្ញុំមកតែពេលចឹងគេចាយលុយនឹងអត់តាន់អស់ហេម៉ែឪអត់ហ៊ានបុកលោកទេទុកឲ្យតែកូននឹងឯឥឡូវចង់លេងទឹកទៀតហើយទឹកថតដូចតែមកទឹកថតដូចតែម៉ែលេងឆៃចង់ទៅបងអានមកជិះលរីហើយលរីជិះម៉ូតូទៅទៅជីមតោទៅទេសភាពស្អាតមនីយាបត្រហើយចុងខែនេះវាយ៉ាងទៅក៏កូនយើងបានទៅដែរទៅស្អាតវិញចឹងហើយតែក្បាលទៅស្អាតក៏ដែរតែស្អាតហ៎បងខ្លាចលូទៅដូចថ្ងៃមុនថាឈឹងនេះក៏មិនទៅបើយើងជុំតែទឹកណែក៏នេះអូយជក់ស្វាយឆ្ងាញ់ណាស់អស់ហេតុតែពេលខ្លាំងតែខាត់ឈឺថ្មីបងប្អូនអើយខ្ញុំអាយុ30ឡើយខ្ញុំដោះស្គាមតាល់មកបងខ្សែឡើយវិញដោះដែរព្រោះគ្នាខ្ញុំខ្មល់ខ្លួនឯងដែរដោះបាត់ដោះបាត់នឹងល្មិចវាអត់ចេះដោះអស់អាហ្នឹងអ្នកខ្លះគេដកដែរបងហើយអស់លឿនផងដល់ខែស្វាយទុំនេះរួយលឺបែកទុំចាស់ចាស់បរានគេរកគីចាស់លឺទេបងអើស្វាយនេះចាប់ផ្ដើមបេះបន្ទុំមើលស្វាយកាលមៀតអត់ចឹងចាប់ដល់អត់ចឹងអូកាលមៀតណាទុំបណ្ណាចាក់មកថ្ងៃបាញ់នោះមកក្នុងចានរបស់ឯងនេះបើមានទឹកសឡតែកូនពើយើងចាប់បរិយាចូលចិត្តជ្រក់អញ្ចឹងចាលេខ1ហ្នឹងជ្រក់ហ្នឹងលេខ
បងចង់ទៅលេងទឹកកូនបងចង់ទៅលេងទឹកបាក់បាក់ជិងមើលខ្ញុំនេះលេងលេងបានសាច់ហ្នឹងលេងទឹកបោះឆាប់កេងអូនសំណាក់បាត់លឿនចេះសោះតែមកខែនេះស្វាយទុំខ្ញុំកោផែស្វាយអាស្វាយកែវនោះតន់មានអូនឯងធ្វើតំណាក់ស្វាយធ្វើសេរីហ្នឹងមានតែមិនខែមានលក់ផ្សារទេខែនេះក៏ស្វាយចិត្តទុំដែរអូយតាពេលមួយមួយប្របាក់ដល់ហើយខែទីនេះបានណាការខ្ញុំដោះគេមតលខ្ញុំមិនហ៊ានហាមាត់ធំធំទៅពីទេងើមតែខ្ញុំជាយាមតែមួយគីឡូមកស្រោខ្ញុំជាយាមដល់ទៅមិនអត់បានមាត់បាយចូលមកទៅប៉ាន់ទៅបងចាអូខានគេណាមហូបចេះចេះនៅឃើញយើងទៅបន់នៅតាមជីជាយអូនគេទៅចេះចាំវត្តអីយាយយាយក៏ចេះចេះក៏ធ្វើមកចាំឲ្យប៉ះចាំចេះសិនយាយញ៉ាំឲ្យបងសិនទៅញ៉ាំអស់សិនញ៉ាំយកជក់ស្វាយនេះឆ្ងាញ់ហ่ะតើឡាអូវ៉ែឡាឡាខ្មាអូទុកណាចាអូនឯងទៅវិញហើយកូនទៅអានេះទៅទិញនំណាគេហៅនេះសុំតែឯងមានតែហៅអមនៅភ្នាងហ្នឹងកាប់ទៅហៅទឹកម្នាក់មក2ដុល្លារឯងបើនេះគឺជុំហៅកាលមកនេះខំអូអូនតែអូនធំអូនថាក្រៅមនុស្សធំលើកថាមកដៃលេងនៅបាត់ចាស់គេលេងអស់ចូលតាបងមិនយកថាខុសផ្លូវឡើងវាយលើចិត្តក្បတ်ធំណាក្រៅលើថាខុសផ្លូវឡើងខ្ទេចតែមិនដឹងម៉េចមិនលើគេថាស្ងោចទេដាក់ស្បាយស្បាយក៏មានជាតិអញ្ចឹងដែរអង្គជនីអានេះឆ្អឹងជនីទេបានជាតិហ្នឹងខោផ្លូវមែនខូននឹងគេតលេងណាឡានធំធំដឹកដីតាផ្លូវហ្នឹងឡានដឹកដីប្រចាំរយហើយឡានដឹកហ្នឹងដឹកបុរីហ្នឹងឯងឆាប់ហើយបងប្អូនហើយតរំតបាត់ឈឺខ្មិញឈឺកាពះបដោឆ្នាំលហូមឆ្នាំលហូមបងប្អូនលើកឆ្នាំផ្សាដ
មកពុំនំចាឈឺកាពះបើខ្ញុំអត់ញ៉ៃឈឺកាពះទេប៉ាប៉ាញ៉ាំធំធំមកនេះកូនអញចង់ទៅឡានផ្សេងណាកូនចូលដាក់ channel visit នោះមែនទេបើចង់ទៅប្រមាណណាវាយទៅឡាននោះតដែរហ្នឹងគឺចាក់ស្អីអង្គទៅចោលចង់ស្រីចោលទៅអង្គស្រីចង់ហ្នឹងមកលាចង់ទៅណាផ្សេងអងប៉ាប៉ាមកទៅនំនៅប៉ាមានតោងប៉ាហឹមទៅនំមានតោងទៅមកទៅនំទៅមកបាត់ទៅអស់ណាបងប្អូនអញ្ចឹងវីដេអូនេះបើសិនជាសោះក៏ក្រាស់ពេកអីសូមបងប្អូនអរគុណដែលស្វែងខ្ញុំហាមមកកូនឈឺណាបងប្អូនអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូពីដើមរហូតដល់ចប់កុំភ្លេចជួបគ្នាវីដេអូក្រោយនេះបាយងងត្រឡប់អញ្ចឹង